បារគុណបងពីនេះយើងដល់ពេលដើម្បីស្រាប់ព្រាំទូបងជាមួយគ្នាសូមបបអូអ្នកគ្នាបានសនុំចិត្តអធិដ្ឋានជាមួយខ្ញុំបន្តិចហេឡូចាបិតាជីព្រះនៅគង្គនៃឋានសុរៈគុំផតប្រោមច្ឆៅកនគុណបងនៅទ្រងបទានពោឲ្យខ្ញុំបានចូលមកថ្វាយមង្គមសរសើរនំកានបងជាមួយគ្នាបិតាសូមឲ្យការថ្វាយមង្គមនេះបងសប្បាយតៃហើយតាមរយៈព្រាំទូបងនៅថ្ងៃនេះ បេរានសុំមួយខ្ញុំចោះចូលជាមួយព្រះតូលរបស់ព្រះអង្គហើយនោះនៅក្នុងព្រះមន្ទូលរបស់ទ្រងនោះដោយសក្តិជំនឿផងដែរព្រះមកចាយសុំមួយយឺនខ្ញុំដើរនៅចំពោះព្រះអង្គដោយចិត្តរៀបទាផងដែរក៏នរគុណព្រះអង្គជាព្រះគឺសមាទិដ្ឋានៅក្នុងពលនីយផងចាស់ព្រះយេស៊ូគ្រីស្ទហើយបាទបរគុណព្រះអង្គនៅក្នុងព្រះមន្ទូលរបស់ព្រះនៅថ្ងៃនេះខ្ញុំបានដាក់ចំណងជើងថាជូបខ្សែដំណឹងល្អជាតូលទៅដំណឹងល្អគឺខុសពីដំណឹងអាក្រក់ ដំណឹងល្អគឺជាដំណឹងដែលមនុស្សស្ដាប់ទៅធ្វើឲ្យគេមានចិត្តរីករាយឧទាហរណ៍មានក្មេងស្រីម្នាក់គាត់បានសុំមកពុកម្ដាយរបស់នាងដើម្បីចង់ទិញកង់ថ្មីមួយជាដបងឪពុកម្ដាយរបស់នាងបានគិតសិនហើយបន្ទាប់មកបានឆ្លើយទៅកាន់នាងវិញថានៅថ្ងៃស្អែកនឹងទិញកង់ថ្មីឲ្យក្មេងស្រីនោះនេះគឺជាដំណឹងល្អសម្រាប់នាងតែនាងស្ដាប់ទៅធ្វើឲ្យមានចិត្តរីករាយ ចំណែកដំណែងអាក្រក់វិញគឺជាដំណែងដែលលឺហើយមានអារម្មណ៍មិនសូវល្អដូចជានៅឆ្នាំមុននៅក្នុងរដ្ឋខេត្តរតនគិរីដោយសាមីគ្រូទឹកច umnon ធ្វើឲ្យដំណាំសັດនិងទ្រព្យសម្បត្តិត្រូវវិនិច្ឆ័យនៅពេលដែលយើងស្ដាប់ឮដំណែងនោះហើយគឺយើងមានអារម្មណ៍មិនល្អនោះទេនៅក្នុងព្រះមន្ទូលរបស់ព្រះក៏មានដំណែងល្អផងដែរតែដំណែងល្អនេះមិនមែនជាដំណែងល្អធម្មតាទេមិនមែនជាដំណែង លល្អដែលមកពីមនុស្សទេតែគឺជាដំណឹងល្អដែលមកពីព្រះដំណឹងល្អនៅក្នុងព្រះមន្ទូររបស់ផងគឺជាដំណឹងល្អដែលមនុស្សទទួលហើយគឺជាដំណឹងល្អដែលមនុស្សជឿនោះគេនឹងមានគោលថានសູ່ជាមរតកហើយគេនឹងមានជីវិតអខកចេញនេះដំណឹងល្អនោះគឺថាគឺព្រះឥសូរិសផងគឺជាព្រះសង្គ្រោះមនុស្សយើងរួចពីបាបព្រះឥសូរិសផងបានសក្ដិដើម្បីសងថ្លៃអំពើបាបរបស់មនុស្ស ហើយបីថ្ងៃក្រោយព្រះអង្គមានបុជនទទួលឡើងវិញព្រះយេស៊ូគ្រីព្រះអង្គគឺជាព្រះដែលមានបុជនគង់នៅសបថ្ងៃនេះដំណឹងល្អគឺព្រះយេស៊ូគ្រីព្រះអង្គគឺជាព្រះដពិតហើយតើយើងប្រាប់គេអំពីព្រះនាមរបស់ព្រះយេស៊ូគ្រីស ਾਇ ព្រះនាមរបស់ព្រះអង្គទៅកាន់អ្នកដទៃនោះហើយគឺជាដំណឹងល្អដំណឹងល្អនៅក្នុងព្រះមន្ទូលរបស់ព្រះគឺប្រាប់គេពីព្រះយេស៊ូគ្រីព្រះយេស៊ូគ្រីបង បានទទួលបនជាមួយទឹកពីលោកໂຈហានបាទីសដើម្បីសម្ដេចគ្រប់ទាំងសេចក្តីសច្ចរិតនៅអាយុ30ឆ្នាំបន្ទាប់ពីទទួលបនជាមួយទឹកហើយព្រះយេស៊ូគ្រីប្រងចាប់តាមប្រកាសដំណឹងល្អអំពីនគរព្រះប្រអង្គប្រកាសអំពីសេចក្តីសង្គ្រោះទៅដល់មនុស្សដើម្បីឲ្យគេបានរួចពីបាបដើម្បីឲ្យគេមានทางសູ່ជាមរតកគេត្រូវអឹកចិត្តទទួលជឿព្រះអង្គជាព្រះសង្គ្រោះ ព <Sess> ្រ <Sess> ះ يس ុគ្រីផងបានធ្វើជាគម្ពីរដល់សវ័យរបស់ផងហើយក៏ដូចជាធ្វើជាគម្ពីរដល់គ្រិស្តបរិស័ទផងដែរព្រះ يس ុគ្រីផងបានដើរប្រកាសដំណឹងល្អជាច្រើនកន្លែងហើយនេះគឺជាគម្ពីរសម្រាប់យើងដូច្នេះហើយយើងត្រូវការប្រកាសដំណឹងល្អដូចជាព្រះអង្គផងដែរការប្រកាសដំណឹងល្អមិនមែនជាទូទានទីផ្ដាច់មុខរបស់គ្រូកុងវិលឬក៏គ្រូផ្សែងមកល្អទេ ក៏មិនមែនជាទូនីតិផ្ដាច់មុខរបស់នរណាម្នាក់នោះទេតែជាទូនីតិរបស់យើងគ្រប់គ្នាដែលជាគ្រីស្ទបរិស័ទបើសិនជាគ្មានការផ្សាយដំណឹងល្អទេមនុស្សយើងមិនអាចឮអំពីព្រះយេស៊ូវគ្រីស្ទបាននោះឡើយហើយក៏មិនអាចទទួលឈ្មោះព្រះអង្គបានផងដែរបើសិនជាគ្មានការផ្សាយដំណឹងល្អទេមនុស្សជាច្រើនគេមិនអាចទទួលឈ្មោះព្រះយេស៊ូវគ្រីស្ទបាននោះឡើយបើសិនជាគ្មានការផ្សាយដំណឹងល្អតតគ្នាទេ បងប្អូនហើយអ្នកខ្ញុំក៏មិនអាចនឹងបានលើកដំណឹងល្អហើយយើងបានទទួលຊື່ព្រះយេស៊ូវគ្រីស្ទជាព្រះសង្គ្រោះបាននោះផងដែរនៅក្នុងប្រទេសជាច្រើនពួកគេបានទទួលដំណឹងល្អមុនប្រទេសផ្សេងៗពួកគេបានទទួលព្រះពររបស់ព្រះយ៉ាងធំហើយដំណឹងល្អនោះបានផ្សាយភីទៅដល់កូនចៅរបស់ពួកគេកូនចៅរបស់គេក៏បានទទួលព្រះពរយ៉ាងច្រើនផងដែរ ឯត្រង់គ្រូសាខ្លាជឿព្រះចរានំណរមែនទេគឺមានជាដូនជីតាជឿហើយបន្តមកក៏ពុកម្តាយហើយក៏មកតតដល់កូនចៅរបស់គេគឺគេបានតទួលព្រះគុណរបស់គ្រិព្រះតតៗគ្នាពីមួយជំនាន់ទៅមួយជំនាន់បងប្អូនអើយមានបងប្អូនខ្លះដែលតទួឈ្មោះព្រះអង្គនៅក្នុងចំនួនទីមួយផងដែរតែគាត់មិនមែនកើតនៅក្នុង ដំណៅផងនៃគ្រីស្ទានទេបន្តែគាត់តទូជឿព្រះនៅក្នុងដំណោរបស់គាត់ដូចជាខ្ញុំផងដែរគឺខ្ញុំទទួលជឿព្រះអង្គនៅក្នុងចំនួនទី1ប្រវត្តិគ្រួសាររបស់ខ្ញុំគឺអតីតអ្នកទទួលជឿព្រះទេចដូនចិតាឪពុកម្ដាយខ្ញុំគាត់ដល់បានទទួលជឿព្រះអង្គទីបន្តែមកដល់ចំនួនខ្ញុំទៅសាសព្រះគុណព្រះខ្ញុំបានទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះ នៅក្នុងប្រទេសកម្ពុជាយើងបើជើងមើអំពីកំណត់ត្រានៃដំណឹងល្អគឺថាវាអត់មានភ ীপ ច្បាស់លាស់នោះទេបើមើនៅក្នុងសភុប្រវត្តិសាស្ត្រគេបាននិយាយថាដំណឹងល្អចូលមកក្នុងប្រទេសកម្ពុជាប្រហែលជា1000ឆ្នាំជាងប៉ុន្តែតាមការស្រាវជ្រាវរបស់គ្រីបរិស័ទខ្លះបាននិយាយថាដំណឹងល្អអំពីព្រះយេស៊ូគ្រីស្ទចូលមកកាន់ប្រទេសកម្ពុជាយើងនៅមុននោះទៅទៀត គឺចូលមកយុហើយជើងឃើញថាពីមុនមកមនុស្សខ្លះគេគូសញ្ញាឈើឆាងឬក៏សញ្ញាជើងក្អែកនៅលើក្របទ្វាហើយអ្នកខ្លះទៀតគេគូនៅលើថ្ងអ្នកខ្លះទៀតគូនៅលើដៃអ្នកខ្លះទៀតគូនៅលើជើងហើយអ្នកខ្លះទៀតគូនៅលើជ្រុងនៃក្រែរបស់ស្រ្តីដែលសម្រាប់កូនជាដាបដល់គេជឿថា រូបឈើឆ្កាងឬក៏សញ្ញាឈើឆ្កាងឬក៏សញ្ញាជើងក្អែកនោះមានអំណាចអាចនឹងការពារពួកគេពីព្រៃបិសាចឬក៏បញ្ជាអាក្រក់ជាណាមនេះគឺជាតំណនៃសក្តិជំនឿដែលតគ្នាពីមួយចំនួនទៅមួយចំនួនហើយគេជឿតាមគ្នាផងដែរព្រោះតែជាការពុតសញ្ញានៃឈើឆ្កាងនោះគឺជាសញ្ញានៃព្រៃសុក្រិសជាព្រះសង្គ្រោះ នៅសម័យម im ុនមានអ្នកផ្សាយដំណឹងល្អដែលគាត់បានបដល់ប្រទេសកម្ពុជាយើងហើយគាត់បានគូរូបឈើឆ្កាងនៅលើអាករបស់គាត់គាត់អាចចេះនិយាយភាសាខ្មែរទេប៉ុន្តែគាត់យករូបឈើឆ្កាងនោះជាសញ្ញាសម្គាល់អំពីព្រះយេស៊ូគ្រីស្ទពេលដែលគាត់បានបដល់ប្រទេសកម្ពុជាយើងគាត់បានផ្សាយដំណឹងល្អគាត់បានធ្វើការអបជាដោយប្រសច្ងឹះហើយនឹងដេចអរិយជាដើមពេលដែលមនុស្សឃើញគេមានសេចក្តីអបជានៅក្នុងចិត្ត ហើយមនុស្សគិតថាឈើឆ្កាងនោះមានអំណាចហើយក៏នាំគ្នាគូតតគ្នាពីមួយចំនួនទៅមួយចំនួនប៉ុន្តែជាការប៉ັດសញ្ញាឈើឆ្កាងនោះគឺជាការប្រកាសអំពីព្រះសុក្រិសដែលព្រះអង្គបានសគត់នៅលើឈើឆ្កាងដើម្បីលុះអំពើបាបរបស់មនុស្សដំណឹងល្អរបស់ព្រះត្រូវតែផ្សាយចេញពីយើងដែលជាគ្រីស្ទបរិស័ទទៅកាន់អ្នកដែលមិនជឿក្នុងក្នុងលោកីនេះអាមែន ព្រះអ៊ីសុគរេសប្រងបានឲ្យប័ណ្ណបញ្ជាមកកាន់យើងដែលជាគ្រីបរិษัทនោះគឺត្រូវតែប្រកាសដំណឹងល្អអំពីផងនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក28ខ19ដល់ខ20បានចែងថាដូច្នេះចូរទៅមិញចោះមិញចូលឲ្យមានសិស្សនៅគ្រប់ទាំងសាសព្រមទាំងធ្វើបន់ជ្រមុជទឹកឲ្យដោយនៅព្រះនាមព្រះវរបិតាព្រះរិជវត្រានិងព្រះវិញ្ញាណបរិសុទ្ធចុះហើយបង្រៀនឲ្យគេកាន់គ្រប់ទាំងសេចក្តី តែខ្ញុំបានបង្គាប់មកអ្នករอគ្នាផងហើយមើលខ្ញុំក៏នៅជាមួយនឹងអ្នករอគ្នាជារាល់ថ្ងៃដែរដល់រាបដល់បំផុតកល아멘នៅក្នុងព្រះមន្ទូលរបស់ព្រះព្រះយេស៊ូវគ្រីស្ទព្រះអង្គបង្គាប់បញ្ជាឲ្យយើងចេញទៅបញ្ចុះបញ្ជូលឲ្យមានសិស្សនៅគ្រប់ទាំងសាសគឺឲ្យប្រកាសដំណឹងល្អទៅកាន់សាសផ្សេងផ្សេងទៀតដើម្បីឲ្យគេបានទទួលជឿព្រះអង្គបន្ទាប់ពីគេជឿហើយ នោះគេត្រូវតែទទួលបំពេញជាមួយតាំងដោយនៅព្រះនាមប្រវោមេដាព្រះចវត្រានោះគឺព្រះ يسوع គ្រីស្ទនិងព្រះវិញ្ញាណបរិសុទ្ធហើយបងរៀនគេឲ្យកាន់តាមការបងរៀនរបស់ព្រះ يسوع ដែរមាននៅក្នុងព្រះមន្ទូលរបស់ព្រះបងប្អូនអើយយើងគឺជាអ្នកដែលរួមចំណាយក្នុងការប្រកាសដំណឹងអល្អរបស់ព្រះ يسوع មានមនុស្សខ្លះក៏គិតថាការផ្សាយដំណឹងល្អ តើតែមនុស្សរៀនព្រះគម្ពីរឬក៏ជាគ្រូកងវិលឬក៏ជាមនុស្សដែលចេះដឹងព្រះគម្ពីរច្រើនទើបផ្សាយដំណឹងល្អបាននេះមិនមែនទេអ្នកណាក៏អាចផ្សាយដំណឹងល្អបានផងដែរហើយតៃជើងប្រាប់គេពីព្រះយេស៊ូគ្រីស្ទនោះហើយគឺជាដំណឹងល្អការផ្សាយដំណឹងល្អមិនមែនជាការស្រួលទេគឺពិបាកប៉ុន្តែនៅក្នុងការផ្សាយដំណឹងល្អនោះគឺមានព្រះពរហើយនិងព្រះគុណរបស់ព្រះផងដែរ ដល់បងប្អូនហើយអ្នកខ្ញុំយើងប្រកាសដំណឹងអរគឺចង់ស្ដាប់បងគបព្រះយើងចង់ឃើញបងប្អូនរបស់យើងដែលគាត់មិនទាន់បានរួចពីបាបហើយពួកគេបានរួចពីបាបនៅពេលដែលយើងផ្សាយដំណឹងអរយើងធ្វើឲ្យវិញដែលយើងអាចធ្វើបានយើងប្រាប់គេអំពីព្រះ يسوع គ្រីស្ទហើយឲ្យវិញដែលយើងធ្វើមិនបានគឺយើងទុកឲ្យព្រះបងជាអ្នកធ្វើជើងមិនបង្ខំគេឲ្យជឿព្រះ يسوع គ្រីស្ទទេ ជើងមិនអាចនឹងផ្លាស់ប្ដូរចិត្តគេបាននោះទេព្រោះតែមានតែព្រះគញ្ញានមោសត្វរបស់ផងតែមួយគត់ដែលអាចផ្លាស់ប្ដូរចិត្តរបស់មនុស្សបានដូច្នេះហើយយើងគ្រាន់តែជាអ្នកដែលប្រាប់គេអំពីព្រះយេស៊ូគ្រីស្ទដែលបងប្អូនបានផ្សាយដំណឹងល្អនោះគឺជាការប្រសាទនេះជាការល្អប្រពៃដែលជើងបានស្រាប់បង្កប់ទៅដល់ព្រះនៃយើងបងប្អូនយើងអាចពិចារណាមើលទំរំដំណឹងល្អមកដល់ជើង មានបងប្អូនជាច្រើនដែលបានរង់ទុកហើយមនុស្សខ្លះទៀតក៏បានស្ឡាផងដែរដោយសារតែការប្រកាសដំណឹងល្អនៅក្នុងព្រះកម្ពីកិច្ចការនៅពេលដែលគេបិទមានដល់គ្រីបរិស័ទពេលនោះមានពួកជំនុំជាច្រើនគេបានខិតខ្សាច់ខ្សាយទោះបីជាគេខិតខ្សាច់ខ្សាយកណ្ដោយពួកគេនៅតែប្រកាសដំណឹងល្អអំពីព្រះ يسوع គ្រីនៅក្នុងព្រះកម្ពីកិច្ចការជំពូក8ខ4បានចែងថាចំណាយនោះអ្នកដែលត្រូវខិតខ្សាច់ខ្សាយនោះ គេដើរចុះឡើងទាំងផ្សាយដំណឹងល្អគឺជាព្រះបន្ទូលអាមែននៅក្នុងខនេះបញ្ជាក់យ៉ាងច្បាស់តួបីជាពួកជំនុំមានការបៀតបៀនក៏ដោយមានការខ្ច្រាត់ខ្ចាយដោយព្រោះតែការធ្វើទុក្ខក៏ដោយគ្រីបូស័កនៅតែប្រកាសដំណឹងល្អរបស់ព្រះដូចជាលោកស្ទេផានផងដែរក៏ត្រូវគេសម្លាប់ដោយចោលក្នុងថ្មលោកបូលត្រូវគេវាចិត្តស្លាប់ គាត់ត្រូវចោលប្លន់ហើយមានការលបបាក់ជាច្រើននិងការបៀតបៀនជាច្រើនព្រោះតែគាត់នៅតែប្រកាសដំណឹងល្អរបស់ព្រះនៅសម័យចក្រភពរ៉ូមផងដែរមានគ្រិបុលសាតដែលពួកគាត់បានតស៊ូនៅក្នុងសឹកនៃជំនឿគាត់បានស្លាប់ហើយគ្រិបុលសាតខ្លះមានការរងទុក្ខវេទនាមានការបៀតបៀនដោយព្រោះតែដំណឹងល្អរបស់ព្រះពួកគេបានជឿថាទោះបីជាស្លាប់ក៏ដោយ គឺមាននគរឋានសួគ៌ជាមរតកមានតែព្រះសុគរិយ៍តែមួយគត់ដែលជាផ្លូវដែលនាំមនុស្សទៅកាន់ឋានសួគ៌បានអាមែនអាមែនជើងមើលនៅក្នុងប្រទេសកម្ពុជាជើងបងប្អូនច្បាប់គឺឲ្យយើងមានសិទ្ធផ្សាយតំណែងល្អឲ្យយើងមានសិទ្ធជ្រើសរើសសាសនាដែលខ្លួនពេញចិត្តហើយយើងមានផ្ស្ដុតប្រកាសតំណែងល្អនេះគឺมันមានអ្នកណាដែល អាចនឹងបិទមានឬក៏ចង់សម្រាប់យើងនោះទេគឺនៅក្នុងប្រទេសយើងឲ្យយើងមានសេរីភាពក្នុងការប្រកាសដំណឹងល្អនេះគឺជាព្រះគុណរបស់ព្រះសម្រាប់ប្រទេសរបស់យើងដូច្នេះហើយបងប្អូនអើយចូលយើងប្រកាសដំណឹងល្អទៅដល់អ្នកជិតខាងរបស់យើងបងប្អូនជើងហើយមនុស្សផ្សេងផ្សេងទៀតដែលគេមិនទាន់ទទួលជឿព្រះអង្គនោះចូលនាំដំណឹងល្អរបស់ព្រះផ្សាយទៅកាន់គេបើគេមិនបັກចិត្តទទួលព្រះអង្គនោះទេ តាមតែគេចុះប៉ុន្តែក៏មកយើងមានការថប់រួយដោយព្រោះតែគេបញ្ជើនោះឡើយប៉ុន្តែចូលយើងមានអំណរដោយព្រោះតែយើងបានស្ដាប់បង្កប់ហើយធ្វើតាមអអ្វីដែលព្រះបានប្រាប់យើងចូលយើងផ្សាយនំឡងល្អក៏មកឲ្យមានការរោសាយចិត្តនោះឡើយហើយក៏ក៏មានការខ្មាស់ចំពោះនំឡងល្អរបស់ព្រះផងដែរនៅក្នុងព្រះកម្ពីរោមជំពុក1ក16បានចែងថាត្បិតខ្ញុំគ្មានសេចក្តីខ្មាស់ចំពោះនំឡងល្អនៃព្រះគ្រីស្ទទេ ពីព្រោះជាព្រះជេស្ត្រានៃព្រះសម្រាប់នឹងជួយសង្គ្រោះដល់អស់អ្នកណាដែលជឿគឺទាំងសាខយូដាជាដើមនិងសាខទ្រេតផូ។អាមែន។នៅក្នុងដំណឹងល្អរបស់ព្រះគឺមានអំណាចជេស្ត្រារបស់ព្រះហើយព្រះមានជាបុស្សុតព្រះអង្គគឺជាអ្នកដែលបាក់ចិត្តមនុស្សហើយគេបានតតួជឿព្រះអង្គដើម្បីឲ្យគេបានសង្គ្រោះចូលយើងគុំខ្មាស់ក្នុងការប្រកាសដំណឹងល្អដូចជាលោកប៉ុលផងដែរក៏ថាគាត់អត់មានសិកដីខ្មាស់ ជាពូដំណឹងល្អរបស់ព្រះទេហើយចំណ័យយើងដូចគ្នាដែរបងប្អូននេះកុំឲ្យយើងមានសេចក្តីខ្មាសចំពោះដំណឹងល្អរបស់ព្រះអង្គនោះឡើយជួយយើងផ្សាយប្រកាសអំពីព្រះអង្គហើយដំណឹងល្អគឺមានតែមួយទេគឺជាដំណឹងល្អដើមដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គប្រកាសហើយក៏ដូចជាពួកសាវកនិងពួកជំនុំសម័យដើមពួកគេប្រកាសផងដែរគឺជាព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គ ព្រះសោតមកនៅក្នុងប្រទេសយូដាដែលបានសឹកក្នុងលើឈើឆ្កាងដើម្បីលុបបាបជើងឈ្មោះព្រះអង្គលោកជើងនឹងមានឋានសូជាមរតកឈ្មោះព្រះអង្គជើងនឹងបានរួចពីបាបនៅក្នុងព្រះកាពិម៉ាថាយចំពុក28ខ20បានចែងថាព្រះយេស៊ូគ្រីព្រះអង្គគង់នៅជាមួយយើងជារៀងរហូតថ្ងៃដរាបដល់បំផុតកលនេះជាការលើកតឹកចិត្តសម្រាប់យើង ថាចេញទៅមានព្រះគុំនៅជាមួយយេស៊ូហើយនៅក្នុងខ18បានចែងថាគ្រប់អំណាចដែលឋានសួគ៌និងផែនដីបានប្រគល់មកព្រះយេស៊ូគ្រីហើយព្រះយេស៊ូប្រងមានអំណាចធំលើអ្វីៗទាំងអស់ទូទាំងឋានសួគ៌ហើយនិងផែនដីគឺព្រះជាអ្នកដែលគ្រប់ប្រោកបងប្អូនជាទីស្ឡាញ់អើយចូលយើងខិតខំផ្សាយដំណឹងល្អអំពីព្រះយេស៊ូទៅកាន់អ្នកណាក៏ទីទៀតតែគេមិនទាន់ទទួលជឿបងអស់ ដោយយើងស្នັບតាមវត្តមជ្ឈិររបស់ព្រះយេស៊ូវគ្រីស្ទហើយយើងផ្សាយដំណឹងល្អដោយសេចក្តីស្រឡាញ់របស់ព្រះនៅពេលដែលយើងបម្រើព្រះនៅពេលដែលយើងផ្សាយដំណឹងល្អព្រះទ្រង់សពហាទ័យហើយប្រងក៏ប្រទានពរនិងរង្វាន់ដល់យើងផងដែរដូចជានៅក្នុងព្រះគម្ពីរបានចែងថាមានពោហើយអ្នកណាដែលផ្សះផ្សាទេគឺអ្នកដែលនាំដំណឹងល្អរបស់ព្រះទៅកាន់អ្នកដទៃហើយគេបានជឿ ព្រះសុគ្រីហើយគេមានផ្សព្វផ្សាយជាមួយនឹងព្រះនោះយើងមានពរយើងផ្សែនមកល្អគឺយើងមានពរតែយើងស្នាប់មកក៏ប្រអង아멘សូមព្រះពទានពរដល់បងប្អូនទាំងអស់គ្នាសូមសនុំចិត្តអធិដ្ឋានជាមួយខ្ញុំបិយដោយកូនសិស្សសាសនានមកានព្រះអង្គជាព្រះហើយកូនអរគុណព្រះអង្គសម្រាប់ពេលវេលានេះដែលយើងខ្ញុំបានថ្វាយគុំព្រះអង្គជាមួយគ្នាបិយដោយសូមមកការថ្វាយគុំនេះព្រះអង្គសប្បាយទេ ហើយតាមរយៈព្រះទូផងនៅថ្ងៃនេះបិដារយើងខ្ញុំហ៊ានជិញទៅប្រកាសដំណឹងល្អហើយយើងខ្ញុំហ៊ានប្រាប់កីអម្ប៊ីព្រះយេស៊ូគ្រីស្ទធ្វើការប្រកាសដំណឹងល្អគឺជាព្រះពរនិងព្រះគុណសម្រាប់យើងខ្ញុំជាគ្រីស្ទបរិស័ទបិដារសូមថ្វាយរសារប្រធានពរដល់យើងខ្ញុំហើយក៏អរគុណព្រះអម្ចាស់ជាព្រះគឺសូមអធិដ្ឋាននៅក្នុងព្រះនាមបងអស់ម្ចាស់ព្រះយេស៊ូគ្រីស្ទ